promotion ពិសេសសម្រាប់បាក់ HMX បាទយើងមានតម្លៃល្អ promotion stock ថ្មីជាប្រភេទមកទឹកសក់គេស្អាតទាំងសម្បកទាំងទូទាំងអេក្រង់បាទជើងនេះមកច្រើនបាទជាប្រភេទស្អាតមែនតើទាំង64បាទ64នេះចន្លោះតម្លៃពិសេសបាទ400ស្ដាងទេបងប្អូនបាទ complete អញ្ជើញមកមើលផ្ទាល់បាទ400ជាងតែម្ដងបងប្អូន complete បាទអញ្ជើញមកមើលផ្ទាល់បាទនេះពណ៌សបាទមកទឹកសក់គេតែម៉ាស៊ីនធានាជូន grade A ចំបាទទាំងសម្បកទាំងទូទាំងកាមេរ៉ាមុខកាមេរ៉ាក្រោយ 100% បាទធានាតម្លៃល្អធានា promotion ជូនបាទធានាតម្លៃល្អធានា promotion ជូន64បាទ430ដុល្លារដល់470ដុល្លារតែម្ដងតាមពណ៌ឲ្យបានស្អាតបាទមាន420 430បាទនិង450 470តាមប្រភេទពណ៌បាទតាមពណ៌នេះ 512G និង 256G បាទបងប្អូនចង់បាន memory 512G បាទអញ្ជើញមកមើលផ្ទាល់នេះស្អាតស្អាតមកទឹកសក់គេបាទជាប្រភេទមកទឹកស្អាតតែម្ដងបាទ560ដល់580ទេបាទប្រភេទមកទឹកសក់គេបាទ512G នេះស្អាតខ្លាំងមែនតើបាទมันមានស្នាមมันមានការស្ទើរឬក៏បញ្ហាទេតម្លៃល្អបាទសម្រាប់អតិថិជនពីមៃនេតិទាំងអស់គ្នាកុំភ្លេចបាទជួយចែករំលែកហើយកុំភ្លេចបាទជួយតាមដានវីដេអូនេះម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីតានីតម្លៃល្អជូនបាទសម្រាប់បងប្អូនដែលចង់បានការប្រូម៉ូសិនស្អាតណាបងអើយបាទមកទឹកសក់គេមែនតាមមកទឹកស្អាតទាំងតម្លៃទាំងប្រូម៉ូសិនជូនហើយជូនទៀតមិនខកបំណងទេជាមួយនឹងហាងផ្ទាល់បាទនេះបងប្អូនគ្នាបាទកុំភ្លេច642 56 512ម៉ាស៊ីនថ្មីថ្មីមែនតើបាទទាំងគូតសាក់ទាំងសម្បកតម្លៃល្អបាទជូនបងប្អូនគ្នាជាមួយនឹងបាទ memory 512 64 256បាទ 256G ចន្លោះពី520ដល់540ដុល្លារតាមពណ៌ម៉ាស៊ីនស្អាតស្អាតមែនតើនេះខ្ញុំឲ្យមើលអត់ស្ទើរទេបងណាអត់ស្ទើរទេបើស្ទើរអត់លក់ជូនទេបាទតម្លៃពិសេសហើយពិសេសទៀត promotion ខ្លាំងមែនតើបាទពីមាញ់នីតិ smartphone បាទត្រឹមតែជាង500ទេបាទអញ្ជើញរੂរាន់បាទបងមកបាទអត់ទាន់ stock នៅមានអត់ទាន់តម្លៃនៅល្អអត់ទាន់ promotion យើងផ្ដោះជូនការបញ្ចុះតម្លៃនេះបាទអញ្ចឹងបញ្ញាបន្តិចសម្រាប់អតិថិជនពីមាញ់នីតិ smartphone សម្រាប់អតិថិជនអាចជួយមើលផ្ទាល់បានជាមួយនឹងការបញ្ចុះតម្លៃ promotion ផ្ទាល់ដើម្បីទទួលបាន promotion ថ្មីថ្មីពុកម៉ែបងប្អូនកុំភ្លេចចែករំលែកហើយធ្វើការ share ម្នាក់មួយបាទមកទឹកនេះគឺមកទឹក VIP មកទឹកក្បាលគីបមកទឹកស្អាតមកទឹកស្អាតខ្លាំងបាទនេះ 256G ចន្លោះពី520ដល់540បាទកុំភ្លេចចែករំលែកដល់អ្នកគ្នាបាទអញ្ចឹងខ្ញុំចង់ផ្ដាំដល់អ្នកគ្នាថាបើសិនជាបងប្អូនចង់បានទិញតម្លៃល្អបាទមកមើលហាងផ្ទាល់មកជាមួយនឹង promotion បាទធូរថ្លៃមែនតើយើងបាន promotion ជូនមកដល់អ្នកគ្នាបាទ420ដល់470បាទតាមពណ៌256បាទចន្លោះពីបាទ400ក្រាស់ដល់អត់សំទោសបាទ520ដល់500បាទ540ហើយ512G បាទចន្លោះពី560ដល់580តាមពណ៌ស្អាតស្អាតខ្លាំងបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចបាទជួយចែករំលែកធ្វើការចុចស៊ែមអ្នកមួយជាមួយនឹងវីដេអូនេះ